បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះចូលស្តុកទៀតហើយបាទ Ryobi បាទ Ryobi ស៊េរី EKK បាទមាន2370មាន2620គុតមាន2600បាទហើយអឺអវ៉ាន់សុទ្ធស្អាតស្អាតបងប្អូនទាំងអស់គ្នាបាទសុទ្ធតែសំណុំជីនស្អាតស្អាតបាទអានេះ Iseki បាទ Iseki នេះក៏អេមដែរបាទជាប្រភេទដៃកាន់តូចចឹងណាបាទ Iseki បាទប្រភេទដៃតូច243នេះអត់ទាន់លាងទេបងប្អូនទាំងគ្នាបាទអវ៉ាន់ដែលខ្ញុំបង្ហាញហ្នឹងគឺអត់ទាន់លាងទេតែមកដល់ណាបាទហើយដាក់ទៅយូរថតជូនបងប្អូនទាំងអស់គ្នាបាទហើយ Ryobi មកជើងនេះបាទគឺសុទ្ធតែដៃកង់ទាំងអស់បាទមកសុទ្ធដៃកង់ណាបាទហើយប្រភេទដៃតូចក៏ខ្ញុំមានដែរបាទដៃតូចកាន់ដូច Iseki នេះក៏ខ្ញុំមានដែរបាទមានទាំងអស់គាត់ថាខ្ញុំអត់ទាន់ដាក់បាញ់ព្រោះ spec វាជាតិពេកបាទអញ្ចឹងសម្រាប់បងប្អូនចង់បាន Ryobi បាទប្រភេទ EKK បាទយកទៅប្រើប្រាស់បាទអាចតាក់ទងមកបានខ្ញុំមានច្រើនគ្រឿងណាបងប្អូនប្រជាទិញយកទៅប្រើប្រាស់បាទដឹងតែពេញចិត្តហើយសិតតែប្រភេទដែលបានសំណុំសិនបាទអ្វីដែលខ្ញុំផ្ដោតសំខាន់នោះគឺទៅលើបេនសាំងបាទបេនសាំងប្រភេទ EKK 2370ឬក៏2600ឬក៏2620គុតគឺប្រភេទបេនសិនអញ្ចឹងទាំងអស់បាទប្រភេទបេនប្រើផ្លិតដូចសិនអាឈើអញ្ចឹងណាប្រភេទបេនផ្លិតគឺល្អប្រើបាទគឺតាន់ហ្មងបាទអញ្ចឹងសម្រាប់បងប្អូនយកទៅប្រើប្រាស់កាត់ចំការឬក៏កាត់សួនច្បារតាមផ្ទះឬក៏កាត់ព្រៃអីផ្សេងផ្សេងបាទប្រើប្រភេទ Ryobi នេះបាទកំពូលម៉ាស៊ីនកាត់ស្មៅរបស់ជប៉ុននេះអញ្ចឹងបងប្អូនយកទៅប្រើប្រាស់ដឹងតែពេញចិត្តបាទអេមហើយហើយពាក់ព័ន្ធនឹងអឺគេថាតម្លៃជាទូទៅណាបងប្អូនទាំងគ្នាបាទតម្លៃជាទូទៅរបស់ល្អមិនថាជាតំណែងអីទេបាទតំណែងអីក៏ដោយបាទរបស់ល្អជាទូទៅតម្លៃរៀងគួរសមតិចចឹងណាប៉ុន្តែអ្វីដែលយើងសំខាន់នោះគឺបានគុណភាពល្អទៅវិញបាទយើងចំណាយលុយទិញវារឿងថ្លៃប៉ុន្តែយើងបានគុណភាពទៅវិញបាទការប្រើប្រាស់របស់យើងក៏ល្អក៏ស្រួលអញ្ចឹងណាហើយសម្រាប់បងប្អូននៅតាមខេត្តបជាទិញអាចកំងបានបាទខ្ញុំផ្ញើជូនបានអញ្ចឹងណាហើយទីតាំងឃ្លាំងនៅគីឡូម៉ែត្រលេខ7បាទខណ្ឌឫស្សីកែវនៅខាងក្រៅផ្សារច្រាំងចម្រេះម៉ាត់លេខ22គីឡូម៉ែត្របាទបងប្អូនអាចមកដល់ទីតាំងក៏បានឲ្យខ្ញុំផ្ញើជូនក៏បានបាទហើយបើបងប្អូនឲ្យខ្ញុំផ្ញើជូនគឺតម្រូវបងលុយមុនបានខ្ញុំផ្ញើបានជូនតាមក្រោយណាបាទហើយអវ៉ាន់ខ្ញុំបញ្ជាក់បងប្អូនច្បាស់ច្បាស់បាទច្បាស់ទៅច្បាស់មកបានខ្ញុំទទួលលុយបងប្អូនបានខ្ញុំផ្ញើបានជូនតាមក្រោយបាទចឹងបងប្អូនបាច់ភ័យបាច់បារម្ភទេបាទអវ៉ាន់ស្អាតស្អាតជូនហើយបាទនិយាយតែតម្លៃឲ្យត្រូវគ្នាទៅពាក់ព័ន្ធអវ៉ាន់គឺដឹងតែពេញចិត្តហ្មងបាទអវ៉ាន់ខាងខ្ញុំណាហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូខ្ញុំមានប៉ុណ្ណឹងបងប្អូនត្រូវការបាទអាចតាក់ទងមកបានបាទហ្នឹងហើយយើងខ្ញុំមានស្តុកជាច្រើនគ្រឿងទៀតបាទមិនមែនតែប៉ុណ្ណឹងទេគឺមានទៀតបងប្អូនណាបាទអញ្ចឹងចង់បានរបស់ល្អបាទជប៉ុនសុទ្ធ100%បាទអាចតាក់ទងមកបានអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាបាទសូមគោរពលា។